ខ្ញុំនមស្ការចំពោះប្រជុំ3នៃតត្រៃរតដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាសពសពការទាំងពួងសូមនមស្ការថ្វាយបង្គំចំពោះព្រះគ្រូមង្គលបញ្ញាដំច័ន្ទគ្រឿងទីប្រឹក្សាសម្តេចព្រះសង្ឃនាយកនៃព្រះជាណាចក្រកម្ពុជាមស្ការចំពោះប្រធិរៈគ្រប់ព្រះអង្គនិងធ្វើសេចក្តីរាប់អានចំពោះអវសោអ្នកដែលមានអាយុគ្រប់ព្រះអង្គចម្រើនពរដល់ពុទ្ធបរិស័ទញាតិញោមប្រុសស្រីទាំងអស់ដែលបានជើញមកវត្តប្រាសាទនាងខ្មៅថ្ងៃនេះថ្ងៃសុក5រោចខែបកឆ្នាំចសម្រាប់ស័កពុទ្ធសករាជ2562ត្រូវនៅថ្ងៃទី25ខែមករាឆ្នាំ2019ថ្ងៃនេះពុទ្ធបរិស័ទអញ្ជើញមកពីភូមិពីមសាលាឃុំស្អាងភ្នំស្រុកស្អាងខេត្តកណ្ដាលដែលនាំដោយលោកតាវងនិងលោកយាយយ៉ាងរួមជាមួយពុទ្ធបរិស័ទភូមិពីមសាលាបាននាំយកបច្ច័យចំនួន138,000 រៀលពុទ្ធបរិស័ទខាងភូមិដូចតុងគាឃុំស្នោស្រុកព្រៃកបាសខេត្តតាកែវបាននាំយកបច្ច័យសម្រាប់ទុកដាក់នៅក្នុងវត្តនេះចំនួន303,000រៀលបាទពុទ្ធបរិស័ទខាងអូនេះបច្ច័យខុសគ្នាមិញ130,000ក្រោយនេះ410,000នេះ130,000សាយវត្ថុហ្នឹងណាបងចា410,000ចាយ4អូអានអត់អស់ណាខ្ញុំហ្នឹងហើយពីស្លាប់ដល់ខ្លួនណាហើយពុទ្ធបរិស័ទចំណុះជើងវត្តគូឃុំញាញងស្រុកត្រាំកក់ខេត្តតាកែវមានភូមិគូភូមិក្រញូងភូមិថ្មាតបងភូមិដូនទួតនាំយកនៅអង្គរ3បាវទឹកសុទ្ធ17យួរទឹកត្រី3យួរនិង3ដកទឹកស៊ីអ៊ីវ1យួរត្រីខ3យួរខ្ទឹមស2គីឡូក្រាមបន្លែមួយចំនួនរួមមានជេកថ្នោតល្ហុងល្ពៅត្រកួនត្រឡាចត្រយូងជេកស្វាយខ្ចីនិងបច្ច័យចំនួន48,000រៀលត្រូវហើយញោមតើអស់ហើយញោមភូមិណាទៀតអស់ហើយក៏នឹងដល់ពេលថ្ងៃក្រោយបានមានទៀតមែនទេហ្នឹងថ្ងៃក្រោយបានមានទៀតលើអស់ហើយហើយរួមចំណែកដល់ថ្ងៃនេះពុទ្ធបរិស័ទគាត់ធ្វើចង្ហាន់ព្រោះញោមម្ចាស់សទ្ធាគាត់ធ្វើចង្ហាន់ហ្នឹងគាត់ឈ្មោះគង់ចន្ទធីត្រូវហ៎គង់ចន្ទធីណាគង់ចន្ទធីគាត់នៅខាងរាជធានីភ្នំពេញគាត់ផ្ញើបច្ច័យមកគាត់ថាធ្វើថ្ងៃមុននោះប៉ិនថ្មាថាថ្ងៃមុនហ្នឹងជាន់គេធ្វើដែរអញ្ចឹងធ្វើទៅជាន់គ្នាទៅវាខាតមិនខាតញោមទេខាតលោកព្រោះជាន់គ្នាតែមួយថ្ងៃហើយនេះក៏មកនោះក៏មកມັນ
ខាតអញ្ចឹងថ្មថាចាំថ្ងៃ25ទៅហើយ25ក៏ដឹងថាខាងបែកគូសខាងញេញងខាងស្អាងភ្នំអីមកអញ្ចឹងក៏មិនតាន់ឲ្យធ្វើដែរតែខាតទៀតហ្នឹងខាតទៀតហ្នឹងវាលេងស្អែកបានត្រូវហ្នឹងបើលើញោមលេងមកអត់ប្រាប់អញ្ចឹងខាតទៀតហើយហ្នឹងហើយហ្នឹងហើយអីអញ្ចឹងក៏ធ្វើថ្ងៃហ្នឹងឃើញចង្ហាន់រៀងច្រើនបន្តិចញោមឃើញរៀងច្រើនហ្នឹងហើយគឺសទ្ធារបស់ញោមចន្ទធីគង់ចន្ទធីឈ្មោះ Facebook គាត់អញ្ចឹងគាត់បានផ្ញើបច្ច័យមកចំនួន $1,000ក្នុងនោះគឺគាត់បានប្រគេនចំពោះលោកជួនកកដានឹង50ដុល្លារព្រះអង្គវត្តឡៃ50ដុល្លារហើយព្រះអង្គសនរា50ដុល្លារហើយព្រះអង្គគ្រប់អង្គនឹងថា200អង្គឥឡូវនៅសល់176អង្គទេក្នុង1អង្គគឺ10000រៀលហ្នឹងហើយនេះអឺម៉េចបើលោកលើបានអឺណា10000រៀលណាហើយសល់ប្រមាណហ្នឹងទុកដាក់សម្រាប់វត្តហ្នឹងបន្ថែមទៀតហើយកណានបានតន់រៀបចំតន់មិញហ្នឹងអាឡៃតាប្រជុំទៅចប់ម៉ោង11ដល់ហើយអញ្ចឹងអត់បានរៀបចំតាន់ចាំល្ងាចណាចាំល្ងាចចាំប្រគេនទាំងអស់អង្គពេលថ្វាយគង់ព្រះអញ្ចឹងចោះហ្នឹងហើយហើយអរគុណញោមម្ចាស់ទៀនឈ្មោះចន្ទធីគង់ឬហៅគង់ចន្ទធីក៏បានតែគាត់បានផ្ញើថវិកានេះសម្រាប់ធ្វើចង្ហាន់ប្រគេនលោកថ្ងៃនេះផងហើយនឹងសម្រាប់ទឹកបរិសុទ្ធមួយអង្គមួយដបទៀតអូមានទឹកបរិសុទ្ធហ្នឹងហើយដូចមែនអង្គម្ដបឯងបានអង្គម្ដបណាអង្គម្ដបឯងហ្នឹងហើយអូវិតាល់ទៀតវិតាល់អាធំទៀតឥឡូវដល់ម៉ោងទេសនាម្ដងណាញាតិញោមទេសនាលំមលំមបន្តិចបន្តួចឲ្យឆ្ងាញ់បាយណាមុនឆ្ងាញ់បាយមុននឹងពិសារបាយស្ដាប់ធោះឲ្យឆ្ងាញ់ចិត្តរួចពីឆ្ងាញ់ចិត្តបានឆ្ងាញ់ក្កែះយើងម្ដងឆ្ងាញ់មាត់យើងម្ដងបើនៅក្នុងព្រះពុទ្ធសាសនាព្រះពុទ្ធជាអង្គម្ចាស់បរមគ្រូនៃយើងព្រះអង្គតែងតែប្រាប់សត្វលោកថាបុគ្គលណាធ្វើបុគ្គលនោះរមែងទទួលញាតិញោមធ្លាប់ស្ដាប់លើពាក្យហ្នឹងឯងអ្នកធ្វើល្អបានល្អហើយអ្នកធ្វើអាក្រក់ក៏បានអាក្រក់ធ្លាប់លើដែរញាតិញោមហ្នឹងឯងធ្វើល្អបានល្អបវរភាសិតគុណធម៌ក្នុងចិត្តជីវិតឧត្តមគុណធម៌ចម្រើនកើនព្រោះសំសំស្មារតីខិតខំកសាងអាត្មាថ្មភ្នំគល់ឈើដើរលើឥតក្រែងលុះដល់តាក់តែងវិចិត្ររចនាឲ្យទៅជារូបព្រះពុទ្ធបដិមាមនុស្សក្នុងលោកាប្រពន្ធវន្ទាសាធុមើលណាណាអញ្ចឹងណាឥឡូវថាតាមលោកតោះហ្នឹងហើយធ្វើល្អបានល្អធ្វើល្អបានល្អបវរភាសិតគុណធម៌ក្នុងចិត្តជីវិតឧត្តមគុណធម៌ចម្រើនកើនព្រោះសន្សំស្មារតីខិតខំកសាងអាត្មាមកភ្នំគល់ឈើ
ដើរលើអត់ក្រែងដើរលើអត់ក្រែងលុះដល់តាក់តែងលុះដល់តាក់តែងវិចិត្ររចនាឲ្យទៅជារូបព្រះពុទ្ធបរិមាមនុស្សក្នុងលោកាគោរពវន្តីអនុមោទនាព្រោះដែរព្រោះដែរព្រោះអញ្ចឹងធ្វើទេសនាសំកើលៀងចប់ទៅណេះហើយព្រោះអត់តាន់ចប់ទេណាបើព្រោះហើយអញ្ចឹងបានថ្មចង់លើកឡើងចំណុចត្រង់នេះថាធ្វើល្អគឺបានល្អបវរភាសិតហ្នឹងបានន័យថាជាពាក្យពោលដល់ពិរោះគុណធម៌ក្នុងចិត្តជីវិតឧត្តមគុណធម៌ចម្រើនកើនព្រោះយើងសន្សំអត់មាននរណាមកសន្សំជួសឲ្យនរណាបានទេញាតិញោមក្តីខ្ញុំកណាក្តីអាត្មាភាពក្តីប្រសងគ្រប់អង្គក្តីនរណាធ្វើអ្នកនឹងទទួលអញ្ចឹងបានព្រះអង្គទ្រង់សម្ដែងអំពីអត្តសរណៈអត្តសរណៈនឹងប្រែថាទីពឹងខ្លួនអត្តសរណៈអត្តនឹងប្រែថាខ្លួនញាតិញោមអត្តញោមប្រែថាខ្លួនអត្តឬអត្តានឹងប្រែថាខ្លួនសរណៈប្រែថាទីពឹងដែលញោមសូត្រថាពុទ្ធំសរណង្កច្ឆាមិសរណង្នឹងគឺជាទីពឹងចំពោះខ្លួននឹងគឺមានតែប្រពន្ធតែលពាក្យថាអន្តសរណៈបានន័យថាជាទីពឹងរបស់ខ្លួនមាន4យ៉ាងទី1អត្តាហេអត្តណោនិថោប្រែថាម៉េចលោកអត្តាហេអត្តណោនិថោខ្លួនទីពឹងខ្លួនទី2ណដ្ឋេអត្តសមੰពេមੰស្រឡាញ់អ្វីស្មើនឹងខ្លួនមិនមានទេហ៎ញាតិញោមស្រឡាញ់អីស្មើនឹងខ្លួនអត់មានទេណដ្ឋេអត្តសមੰពេមੰក៏ទី3អត្តានញ្ជេបយ៉ាងជាញាអ្នកណងបាពេអ្នកសង្យោចេតិបើដឹងតែខ្លួនជាទីស្រឡាញ់របស់ខ្លួនហើយមិនគួរញ៉ាំងខ្លួនឲ្យស្ថិតនៅក្នុងអំពើអាក្រក់នឹងទី3ទី4អត្តាហេកៈទុតមោខ្លួននេះហើយដែលជាការទូលមានបានដោយកំរអញ្ចឹងមាន4នេះហៅថាអត្តសរណៈញាតិញោមអើយអត្តសរណៈខ្លួនគឺទីពឹងខ្លួនដោយសារចំណុចនេះទី1អត្តាហេអត្តណោនិថោខោទីពឹងអោត្រូវទេត្រូវទៀតខោទីពឹងអាវតែស្លៀកខោត្រូវពឹងអាវបើស្លៀកតែខោអត់អាវក៏ពិបាកដែរពាក់អាវដល់ពឹងខោចឹងដែរញោមតែបើស្លៀកស្បង់ត្រូវពឹងជប៉ុដែរបើអត់ជប៉ុពិបាកដែរចឹងថាចឹងក៏ចឹងចុះតែក្នុងន័យនេះអត្តាហេអត្តណោនិថោខ្លួនជាទីពឹងរបស់ខ្លួនហេតុអីតាមសភាពជាក់ស្ដែងក្នុងសកលជំពូទ្វីបនេះបើសិនជារស់តែម្នាក់ឯងពឹងតែម្នាក់ឯងរស់អត់បានស្រួលទេមែនទេញាតិញោមភាពជាក់ស្ដែងណាញោមជាទូទៅកូនត្រូវតែពឹងឪពុកម្ដាយបើអត់ពឹងទេរស់ម្នាក់ឯងអត់រស់ទេម្ដាយឪពុកត្រូវពឹងកូនបើអត់ពឹងទេបានណាមើលថែ
ហ្នឹងតាមភាគជាក់ស្ដែងមែនចឹងហើយញាតិញោមណោលោកគ្រូអ្នកគ្រូកូនសិស្សត្រូវពឹងលោកគ្រូអ្នកគ្រូបានជាឈ្មោះលោកគ្រូនិងអ្នកគ្រូបើអត់កូនសិស្សធ្វើម៉េចបានឈ្មោះតែខ្លួនឯងជាអ្នកគ្រូនិងលោកគ្រូហើយណាញាតិញោមពជាពុទ្ធបរិស័ទពជាពលរដ្ឋក៏ជាទីពឹងដល់ថ្នាក់ដឹកនាំថ្នាក់ដឹកនាំនឹងក៏យកពជាពលរដ្ឋជាទីពឹងទៅវិញទៅមកមែនទេញាតិញោមឧទាហរណ៍ថ្នាក់ដឹកនាំយើងពឹងលើថ្នាក់ដឹកនាំសុខក៏ដោយទុក្ខក៏ដោយសង្គ្រាមមិនសង្គ្រាមអាស្រ័យលើថ្នាក់ដឹកនាំបើថ្នាក់ដឹកនាំល្អគឺកន្លែងយើងរស់នៅប្រទេសយើងរស់នៅជាទីសុខសាន្តងាយស្រួលធ្វើដំណើរតែបន្តទៀនអីសោះគ្រប់ថ្នាក់ដឹកនាំមិនល្អដោយសម័យលោកតាពលពតយើងអត់មានពេលដើរធ្វើបន្តឃើញទេញោមហ្នឹងអាស្រ័យចឹងហ่ะឯថ្នាក់ដឹកនាំក៏អាស្រ័យលើពជាបរិស័ទបើពជាពលរដ្ឋពជាពលរដ្ឋបោះឆ្នោតឲ្យទៅបានធ្វើបានបើមិនបោះឲ្យធ្វើមិនបានណាគេពឹងគ្នាទៅវិញទៅមកព្រះសម្មាសម្ពុទ្ធក៏ជាទីពឹងពាក់សំណាក់អាស្រ័យរបស់ពុទ្ធបរិស័ទយើងនឹងយើងនឹងជាទីពឹងរបស់ព្រះសម្មាសម្ពុទ្ធជាអង្គម្ចាស់ពុទ្ធហង្សសារណង្គិឆាមិបាននៅពុទ្ធជាទីពឹងធម្មង្គសារណង្គិឆាមិបាននៅពុទ្ធជាទីពឹងសង្ឃហង្សសារណង្គិឆាមិបាននៅព្រះសង្ឃជាទីពឹងទីរលឹកនេះរស់មិនអាចខ្វះការពឹងពាក់គ្នាទៅវិញទៅមកបានឡើយចាហេតុអីពុទ្ធនេះថាខ្លួនទីពឹងខ្លួនហាក់បីដូចជារស់នៅម្នាក់ឯងថានេះជាការគិតឲ្យស៊ីជម្រៅបន្តិចយល់ណាឧទាហរណ៍អ្វីដែលពឹងបានពឹងតែអ្វីដែលពឹងខ្លួនឯងនេះវាត្រូវតែមានជាដាច់ខាតចំណេះវិជ្ជាมันអាចពឹងគេឲ្យរៀនឲ្យបានទេណាញោមណាណាញោមណាញោមពឹងការចេះឲ្យគេរៀនឲ្យបានទេអត់ទេថ្ងៃហ្នឹងខ្ញុំអត់បានរៀនទេអ្នកជួយរៀនខ្ញុំផងខ្ញុំចេះដែរអត់ទេដូចជាហូបបាយมันអាចពឹងគ្នាឲ្យហូបបានទេមែនទេញាតិញោមនៅទីហត់មកញោមអាត្មាថ្ងៃហ្នឹងអត់បានឆានបាយទេញោមញោមជួយពិសាបាយពីផ្ទះមកអាត្មាតិចមកណាអាត្មានឹងឆ្អែតបានទេអត់ទេអាហ្នឹងឃើញពឹងអត់បានមួយទៀតពឹងបន់ឲ្យគ្នាទៅវិញទៅមកណាញោមដឹងថ្ងៃនេះចង់ធ្វើបន់អញ្ចឹងទៅទៅខ្ញុំចាំខ្ញុំនៅផ្ទះហ្មងទៅហើយខ្ញុំនៅផ្ទះខ្ញុំអ្នកឯងទៅធ្វើក៏ដូចខ្ញុំដែរតែវាមានចិត្តដែរបើចិត្តជាបន់ដូចគ្នាបានតែបើចិត្តមួយមិនរីករាយទេអត់បានទេបើបើពឹងបន់គ្នាទៅវិញទៅមកហ្នឹងក៏ពិបាកពឹងដែរបាបចឹងដែរដូចជាពឹងបាបពីគ្នាញោមមួយទៅធ្វើបាបយើងនៅផ្ទះយើងគិតថាសង្ស័យថាគាត់បាបអញបាបដែរតែយើងអត់ទៅធ្វើហ្នឹងណាញោមអត់ទេអត់អាចឆ្លងបានទេមែនទេញាតិញោមណាពឹងខ្លួនឯងនេះនិយាយឲ្យវែងទៅទៀតពឹងទៅថ្ងៃប្រាក់លោកឯនីយោញាតិញោមអើយទៅទីហត់ទៅនរោគពឹងណាទៅនរោគពឹងកូនណាបានទេពឹងលើប្តីពឹងប្រពន្ធណាពឹងលោកអត់លោកក៏ពឹងបានដែរហើយលោកពឹងប្រសក់ក៏មិនបានតែពេលងាប់នោះអត់ស្រួលទេណាយល់មែនទេអញ្ចឹងត្រង់ហ្នឹងគេហៅថាខ្លួនជាទីពឹងខ្លួនឃើញទេខ្លួនទីពឹងខ្លួនតាមក្បួនតម្រាព្រះពុទ្ធចែងថាជីវិតមិនទៀងកុំអាងនៅក្មេងវង្វេងនឹងរៀនបញ្ឆិតបញ្ឈាមផ្ទៀងរោគទោះគេកុំហោះខ្លួនឯងជាក់ស្ដែងមិនស្ដី
ទោះអ្នកដតីរំពេធំទ្វេដំរីមួយស្លាប់បាននឹងជាងអេចិត្តដែរទេគួរពិចារណាកំហុសតែមានចំពោះអ្នកធ្វើអ្នកដែលអង្គុយមើលកុំចេះតែថាគួរមានមេត្រីដោយក្តីមេត្តាថាធុំទៀតណាបើចិត្តខ្លួនឯងជាទីពឹងខ្លួនតាមក្បួនតម្រាហ្នឹងពពុតចែកថាជីវិតមិនទៀងចិត្តខ្លួនទីពឹងខ្លួនមែនទេយ៉ាងនេះអ្នកខ្លួនទីពឹងខ្លួនណាដល់អញ្ចឹងតលពឹងហ្នឹងខំដដាបទទួលអញ្ជើញមកហ្នឹងសើខ្លួនទីពឹងខ្លួនដើម្បីយកបុណ្យសម្រាប់ខ្លួនឯងមែនទេញាតិញោមហ្នឹងมันខ្វះទេកូនញោមអ្នកមានមកកោកឥឡូវនេះនោះជួយបានតើពឹងបានតើតើរឿងពេលដាច់ខ្យល់ទៅពឹងកូនទៅជួយយកបាបពីយើងអត់បានទេណាញោមនឹងអត់បានទេនិយាយគ្នាហើយច្បាស់ថ្ងៃហ្នឹងហើយអូច្បាស់ហើយអញ្ចឹងទី2ណថៃអតសមង្គពេមង្គស្រឡាញ់អ្វីស្មើនឹងខ្លួនមិនមានឡើយហេញាតិញោមណថៃអតសមង្គពេមង្គគ្មានអីស្រឡាញ់ជាងខ្លួនណែខ្លួនហ្នឹងស្រឡាញ់យ៉ាងក្រៃលែងមែនទេញាតិញោមមុតបលាបន្តិចស្រែកអាយ៉ាស់អាយយខំថ្នមខំថ្នាក់ខំថែខំតំទោះបីស្រឡាញ់មនុស្សជាទីស្រឡាញ់ដូចជាប្តីដូចជាប្រពន្ធស្រឡាញ់យ៉ាងណាក៏ដោយតែនៅតែបន្ទាប់ពីខ្លួនដដែលទេមែនទេញាតិញោមបើនៅតែខ្លួនឯងដដែលទេថ្ងៃខ្លះគង់មានឆ្លោះគ្នាមែនទេញោមបងអូនថ្ងៃខ្លះគង់អានេះឲ្យមីនោះតែខ្លួននេះស្រឡាញ់អត់មានត្រូវមួម៉ៅជាមួយខ្លួនឯងអញស្អប់ដៃណាដៃឯងនេះគុកថ្ងៃណាមួយអញកាត់ចោលអត់ទេមែនទេញ៉ែនោណាស្រឡាញ់ណាឲ្យតែម៉ោង12ហើយចាំមើលវាធ្វើຕົកវាធ្វើຕົកពីក្នុងមកវាមួម៉ៅពីក្នុងមកវាអោយឯងនោះទុនដៃទុនជើងអញ្ចឹងអត់បានទេតើតាដាក់អាហារឲ្យវាឲ្យស្រួលទៅវាមានកម្លាំងបន្ថែមទៀតទេញ៉ែនោខំហាត់ប្រានព្រលឹមឡើងធ្វើទៅសៃស្រួលដើរឲ្យចេញញើយប់ល្ងាចឡើងហាត់ប្រានដើម្បីអីណាខ្លួនឯងជាទីស្រឡាញ់យ៉ាងក្រៃលែងឃើញញាតិញោមណត្ថេអត្តសមង្គពេមង្គគ្មានស្រឡាញ់អ្វីក្រៅពីខ្លួនឡើយស្រឡាញ់ទេរងឯងស្រឡាញ់ស្រឡាញ់ទេបើស្រឡាញ់ខ្លួនហើយគួរអីចាស់ថាម៉េចបើស្រឡាញ់ខ្លួនឲ្យស្ងួនចំណៃបើស្រឡាញ់ខ្លួនហូបឲ្យតមបន្តិចទៅប្រយ័ត្នអាយុខ្លីណាញោមប្រយ័ត្នលឹះឈាមប្រយ័ត្នជាតិស្ករប្រយ័ត្នជាតិខ្លាញ់ប្រយ័ត្នស្អីស្អីហ្នឹងវាឆាប់ងាប់មុនអាយុថ្នមខ្លួនបើស្រឡាញ់ខ្លួនមែនទេញោមហើយបើស្រឡាញ់ខ្លួនចេះថ្នាក់ចេះថ្នមចេះរសារខ្លួនដើម្បីធ្វើអំពើល្អបន្តទៅមុខទៀតមែនមែនញាតិញោមទី3អត្តានញ្ជេប្រយ័ងចៃញាអ្នកណាំងប៉ាពេលអ្នកសញ្ញោចេតិសំដៅទៅលើពាក្យថាបើដឹងតែខ្លួនឯងជាទីស្រឡាញ់មិនគួរញ៉ាំងខ្លួនឲ្យស្ថិតនៅក្នុងអំពើអាក្រក់បើដឹងតែខ្លួនឯងគួរជាទីស្រឡាញ់ណាគួរជាទីស្រឡាញ់ឥឡូវហ្នឹងគួរជាទីស្រឡាញ់ជួនកាកដាទោះបីមិនសូវសង្ហាមិនសូវល្អប៉ុន្តែថ្មស្រឡាញ់ខ្លួនឯងមែនទេញាតិញោមញោមឥឡូវញោមអ្នកព្រំញោមទោះបីជាណាស់នឹងហើយក៏នៅតែញោមតែស្រឡាញ់ខ្លួនដែរមែនទេញាតិញោមអើដូចញោមទាំងអស់គ្នាទោះបីថាចាស់ហើយសក់ស្កូវលៀតណាមសក់អីមិនមិនក៏ដោយវេទនាមិនដល់តែនៅតែស្រឡាញ់ខ្លួនស្រឡាញ់ហ៎អញ្ចឹងបើដឹកដល់ខ្លួនឯងជាទីស្រឡាញ់គួក៏មិនដល់ខ្លួននេះឲ្យទៅជាមួយអំពើអាក្រក់ឡើយលឿនញោម
គួររក្សាខ្លួននេះឲ្យល្អនៅក្នុងអំពើល្អទើបប្រសើរបើស្រឡាញ់ខ្លួនកុំនៅជាមួយអំពើអាក្រក់មែនទេញាតិញោមណាដូចគ្នាដូចប្រសងគ្រប់អង្គក្តីដូចញោមញោមទាំងអស់គ្នាក្តីបើសិនស្រឡាញ់ខ្លួនយើងកុំបណ្តោយខ្លួនយើងទៅក្នុងអំពើអាក្រក់អីអាបាយមុខក្តីបញ្ញវេរីក្តីអំពើអាក្រក់ផ្សេងផ្សេងបើស្រឡាញ់កុំនៅមួយអំពើអាក្រក់បើស្រឡាញ់ខ្លួនគួរតែថែរក្សាខ្លួនហ្នឹងឲ្យល្អក្នុងអំពើជាកុសលមែនទេញាតិញោមណាទី4អត្តហេកៈរតុត្តមោបានន័យថាខ្លួននឹងឯងដែលទូលមានបានដោយកំរឬលំបាកក៏កំរឬលំបាកពិបាកទូលមានបំផុតខ្លួននឹងហ្មងញោមពិបាកណាត្រង់និយាយឲ្យញោមស្រួលស្ដាប់ទេស្រួលនិយាយទេញោមទូលមានកូនក៏ស្រួលនិយាយដែរណែនេះញោមញោមដែរទូលមានកូន3 4នាក់ស្រួលនិយាយទេទៅបរិញ្ញសិស្សទូលមានកូនសិស្ស4 5 6 10នាក់ស្រួលនិយាយទេ100 200នាក់ស្រួលនិយាយទេតែបបាក់បំផុតអាទូលមានខ្លួនឯងបបាក់បំផុតហ្មងមែនទេញោមបាក់ណាពីដៅទៅលើចិត្តនឹងហ្មងចិត្តនឹងបបាក់ទូលមានជាងគេមែនទេញោមថាអញ្ចេះទេស្អែកឡើងទៅជាអញ្ចោះថាទៅនេះស្អែកឡើងបែរជាទៅណោះថាគិតអញ្ចេះស្រាប់តែទៅជាគិតអញ្ចោះឃើញទេញាតិញោមថាព្រមធ្វើនេះស្រាប់ទៅជាគិតធ្វើនោះឃើញទេថាថាគិតថាចង់ទៅអញ្ចេះបែរជាបានមកអញ្ចោះអូពិបាកមែនទែនពិបាកទេញាតិញោមហ្នឹងឯងចឹងបានថាចឹងឯងខ្លួនហ្នឹងឯងពិបាកណាស់ទាល់តែហាត់ពុតលុតដំទូលមានខ្លួនតែខ្លួនឯងគ្មានអ្នកណាមកទូលមានជំនួសយើងបានឡើយសូមអនុមោទនាសរុបមកវិញ4នេះហៅថាអត្តសរណៈគឺខ្លួនជាទីពឹងខ្លួនដោយធម៌4យ៉ាងនេះអត្តហេអត្តណោនេថាខ្លួនទីពឹងខ្លួនណត្ថេអត្តសមាងពេលមិនស្រឡាញ់អ្វីស្មើនឹងខ្លួនមិនមានឡើយទី3អត្តានាងជាវិយ៉ាងចាញ់ញាណណាងបាពេលអ្នកសង្យោជាតិបើដឹងថាខ្លួនឯងជាទីស្រឡាញ់ហើយមិនគួរបណ្តោយខ្លួននៅទៅក្នុងអំពើអាក្រក់ឡើយអត្តហេកៈទុតមោលោកថាខ្លួននឹងឯងទូលមានបានដោយកំររសូមអនុមោទនាធម៌ទេសនាចប់ប៉ុណ្ណឹងបានមកឆ្ងាញ់បាយហ្នឹងណាញោមហើយចប់ទៅហូបបាយឆ្ងាញ់ហ្មងចឹងអរគុណណាស់ញោមណាស់បានអង្គុយស្ដាប់ធម៌ជូនបងកុសលញោមញាតិទាំងអស់អញ្ជើញមកសូមបានសុខចម្រើនម្ចាស់ទានគ្រប់កលែងសូមបានសុខចម្រើនគ្រប់ព្រះអង្គគ្រប់គ្នាសូមអនុមោទនាអញ្ញាសង្កេតអ្នកសមត្តាធម៌ទេសនាចប់ប៉ុណ្ណេះអេវ៉ា